ជម្រាបសួរបងប្អូនទាំងអស់គ្នារីករាយស្វាគមន៍ការចូលមកកាន់ឆានែលយូធូបសុគន្ធាខូឃីងចាសសម្រាប់ថ្ងៃនេះនេះខ្ញុំអត់បានបង្ហាញពីរបៀបធ្វើម្ហូបទេចាប៉ុន្តែនេះខ្ញុំបង្ហាញមុខម្ហូបចារបស់នេះខ្ញុំនឹងញ៉ាំល្ងាចនេះចាមានដូចជាចាដើមខាត់ណាជ្រក់ចាញ៉ាំជាមួយនឹងត្រីកំប៉ុងចៀនចាហើយបន្ថែមជាមួយនឹងត្រីកន្ធោបប្រឡាក់ចាញ៉ាំជាមួយនឹងស្ពៃជូរចាហើយនឹងមានសាច់ជ្រូកបីជាន់ចាបំពង
តែម្ដងចាគឺថាពឺឆ្ងាញ់ចាពឺឆ្ងាញ់រហូតដល់អស់បាយពីឆ្នាំដែលមិនដឹងខ្លួនចាចាហើយនេះខ្ញុំសូមអរគុណច្រើនដល់បងប្អូនចាដែលបានគាំទ្រវីដេអូរបស់នេះខ្ញុំចាគ្រប់ខ្សែវីដេអូប្រសិនបើបងប្អូនចង់បានមុខម្ហូបថ្មីថ្មីចាសូមកុំភ្លេច Subscribe លើ Channel YouTube សុគន្ធាខូខេងចែកដូចកណ្ដឹងបងប្អូននឹងទទួលបាននៅមុខម្ហូបថ្មីថ្មីពីនេះខ្ញុំជារៀងរាល់ថ្ងៃចាអរគុណច្រើនជូនពរសុខភាពល្អជួបគ្នានៅវីដេអូក្រោយៗទៀត